អត់ជំរាបសួរបាទពុកម៉ែបងប្អូនជាទីគោរពប្រមាណស្វាគមន៍មកដល់ឆាណែលបាទចំណេះដឹងទូទៅបាទនៅលើ YouTube យើងនឹងបាទហើយកុំភ្លេចចុច Subscribe ចុច Subscribe នេះមួយផងណាបាទសូមអញ្ជើញតាមដានទស្សនាព័ត៌មានជាមួយខ្ញុំទាំងអស់គ្នាបាទសូមអញ្ជើញបាទព័ត៌មានមួយក៏ដាក់បានចុះផ្សាយថាបាក់ក្លិនបរិយបាទសង្គ្រោះស្ត្រីម្នាក់បាទចេញពីបិសាចតណ្ហាបាទរឿងរ៉ាវលម្អិតយ៉ាងណាបាទសូមតាមដានជាមួយខ្ញុំបាទបាទកំពុងចាមកំពុងចាត់ទៀតហើយបាទបាទកំឡោះបាទឈាមរឿងម្នាក់បាទត្រូវបានសមត្ថកិច្ចចាប់ខ្លួនបន្ទាប់ពីបានបាទធ្វើបាទបន្លំធ្វើជាប្តីគេបាទរួចបាទចូលទៅរំរាក់បាទជាមួយប្រពន្ធម្ចាស់ផ្ទះតែបាទមិនបានសម្រេចទេបាទដោយស្ត្រីរងគ្រោះបាទភ្ញាក់ទាំងខ្លួនទន់បាទព្រោះតែក្លិនបារីដែលជាប់បាទនៅលើខ្លួនបាទជន់កំហូចបាទលោកខេងស្រីបាទអធិការបាទនគរបាលបាទស្រុកចំការលើបាននៅដឹងថាបាទករណីខាងលើនេះបានកើតឡើងនៅថ្ងៃទី21បាទតុលា2017បាទវេលាម៉ោង 22:40 នាទីបាទនៅក្នុងភូមិតាអងបាទឃុំតាអងស្រុកចំការលើបាទបាទបង្កឡើងដោយជនសង្ស័យបាទឈ្មោះថាសុខាឡៃអៀនបាទបាទហៅក៏បាទភេទប្រុសអាយុ17ឆ្នាំបាទជាជនជាតិខ្មែរបាទរស់នៅភូមិតាអងឃុំតាអងស្រុកចំការលើបានធ្វើសកម្មភាពបានឡើងទៅលើផ្ទះជនរងគ្រោះបាទឈ្មោះថាអអសអបាទភេទស្រីអាយុ40ឆ្នាំបាទដល់កអាយុ40ឆ្នាំជនជាតិខ្មែរបាទនៅភូមិឃុំជាមួយគ្នាបាទបន្លំធ្វើជាប្តីហើយបាទចូលទៅក្នុងម៉ុងបាទជនរងគ្រោះនិយាយថាអូនឲ្យបន្តិចមើលបាទនឹងចាប់ស្រាតខោជនបាទរងគ្រោះអូនឲ្យបន្តិចមើលបាទតែដោយបាទធំក្លិនបារីបាទជនរងគ្រោះបាទដឹងថាមិនមែនជាប្តីបាទក៏ស្រែកឆោតឡើងបាទផ្អើលដល់អ្នកជិតខាងធ្វើឲ្យមានការខត់ខ្លួនបាទជនចុះសាយខាងលើបកគល់ឲ្យសមាជិកតែម្ដងបាទជនបាទសងជនសងសាយបាទមានឈ្មោះថាសុខាឡៃអៀនបាទបាទហៅក៏បាទភេទប្រុសអាយុ17ឆ្នាំជាជនជាតិខ្មែរបាទបានសារភាពថាមុនពេលកើតហេតុបាទខ្លួនខ្លួនបានផឹកស្រាជាមួយនឹងប្តីបាទស្រីរងគ្រោះនឹងបាទរហូតស្រវឹងក៏សូមដេកបាទនៅផ្ទះកើតហេតុដោយមានការយល់ព្រមពីប្តីម្ចាស់ផ្ទះខ្លួនក៏ដេកនៅទីនោះបាទអញ្ចឹងផឹកជាមួយប្តីគេណាបាទហើយក៏សូមប្តីនឹងដេកនៅជាមួយនឹងប៉ុន្តែមិនដេកនៅផ្ទះហ្នឹងបាទអញ្ចឹងតលួចបន្លំធ្វើជាប្តីគេអញ្ចឹងទៅបាទបាទជនសង្ស័យបាទមានឈ្មោះបាទបាទនៅពេលយប់បាទបុរសជាប្តីបានទៅដេកនៅផ្ទះម្ដាយរបស់គាត់បាទនៅក្បែរនោះលុះបាទយប់បន្តិចខ្លួនបាទឡៃអៀននឹងបានបន្លំធ្វើជាប្តីបាទម្ចាស់ផ្ទះនឹងចូលទៅដេកជាមួយស្រីរងគ្រោះបាទពេលបាទរៀបវាយលោកហើយបាទស្រាប់តែស្រីរងគ្រោះបាទបើកភ្នែកឡើងដឹងថាមិនមែនប្តីបាទព្រោះបាទតែធំក្លិនបារីតែប្តីពិតប្រកាសមិនដែលជួបបារីទេចំណាយខ្លួនជាអ្នកជួបបារីគុំអីបាទបានសម្រេចទៅហើយបាទបាទអញ្ចឹងគឺបារីក្លិនបារីដឹងថាប្តីមិនដែលជួបបារីអត់មានក្លិនបារីគ្រាន់តែមានក្លិនបារីឆ្ងល់អញ្ចឹងណាបាទលោកអធិការបានបញ្ជាក់ថាបាទជនចុងសាយបាទត្រូវបានខត់ខ្លួននៅអធិការឋានក៏បានស្រុកចំការលើដើម្បីកសាងសំណុំរឿងបញ្ជូនទៅតាមនីតិវិធីនិងបញ្ជូនទៅតុលាការបាទខ្លួនទៅ17ឆ្នាំហ៊ានទៅចាប់រំលោភគេ
ມັນຈັບລົບໃຫ້ຮຽນຕິລົບປະປົນເກຢູ່40ឆ្នាំຖ້າໃຫ້ມີນະນະຄັນບໍລິຊຸດສົງຄູສະໄຕມະນະປີບິສາຍຕັນຫາບໍ່ຊັ້ນຈະບໍ່ຮອດນັ້ນອັດຈຸບໍລິໄວ້ນີ້ເລື່ອງນັ້ນດັງຊິຊິອັນນາໂອເຄອາຄຸນបាទឲ្យទុកជាមេរៀនសម្រាប់ពួកយើងទាំងអស់គ្នាបាយបាយជួបគ្នាវីដេអូក្រោយ